សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today សង្ហបុរីស្នើនាំបន្លែសរីរាង្គម្រេចអង្គរកម្ពុជាទៅលក់នៅប្រទេសរបស់ខ្លួនប្រទេសសង្ហបុរីបានស្នើសុំឲ្យកម្ពុជានាំចូលផលិតផលកសិកម្មដែលផលិតដោយប្រជាជនខ្មែរជារបស់ខ្មែរនាំចេញទៅប្រទេសរបស់ខ្លួនឲ្យកាន់តែច្រើនជាពិសេសនោះគឺអង្គរម្រេចបន្លែសរីរាង្គជាដើមឯកឧត្តមប៉ាន់សូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានជួបទ្វេភាគីជាមួយនឹងលោកកាំគឹមយងរដ្ឋមន្ត្រីពាណិជ្ជកម្មនិងឧស្សាហកម្មសង្ហបុរីនៅក្នុងទីក្រុងម៉ាកាឡាំងនៃប្រទេសឥណ្ឌូនេស៊ីនៅរសៀលថ្ងៃទី22ខែមីនាឆ្នាំ2023ម្សិលមិញនេះអំឡុងកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានលើកទី29ក្នុងនោះភាគីសង្ហបុរីបានជំរុញឲ្យភាគីកម្ពុជានាំចូលផលិតផលកសិកម្មរបស់ខ្លួនឲ្យកាន់តែច្រើនទៅកាន់ទីផ្សារសង្ហបុរីដែលរួមមានដូចជាអង្គរម្រេចបន្លែសរីរាង្គជាដើមសង្ហបុរីបានបញ្ជាក់ពីការបដិញ្ញាជិតនៅក្នុងការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មកម្ពុជាសង្ហបុរីព្រមទាំងគាំទ្រយ៉ាងពេញលេញនៅក្នុងការផ្តល់កិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធកម្ពុជាក៏បានថ្លែងអំណរគុណលើការគាំទ្ររបស់ក្រសួងពាណិជ្ជកម្មនិងឧស្សាហកម្មសង្ហបុរីនៅក្នុងភាពជាប្រធានអាស៊ានរបស់កម្ពុជាឆ្នាំ2022កន្លងទៅសូមបញ្ជាក់ថាទំនាក់ទំនងពាណិជ្ជកម្មកម្ពុជាជាមួយនឹងសង្ហបុរីកាន់តែមានភាពរីកចម្រើនខ្លាំងជាងមុនហើយក្រៅពីដំណាំកសិកម្មនាពេលខាងមុខនេះកម្ពុជាក៏នឹងក្លាយជាប្រទេសដែលផ្គត់ផ្គង់ថាមពលអគ្គិសនីលក់ទៅឲ្យសង្ហបុរីផងដែរកម្ពុជានៅតែត្រូវការវត្ថុធាតុដើមច្រើនពីប្រទេសចិនការនាំចូលនៅតែច្រើនជាងការនាំចេញទំហំពាណិជ្ជកម្មកម្ពុជាចិននៅក្នុងមួយឆ្នាំ2022កន្លងទៅកាន់តែកើនឡើងជាងមុន 5% ក្នុងនោះកម្ពុជាទទួលចំណូលពីការនាំចេញទៅចិនបានតិចជាងចិននាំចូលមកកម្ពុជាសម្ដេចតេជោអះអាងថាព្រោះចិនជាប្រទេសផ្គត់ផ្គង់វត្ថុធាតុដើមសម្រាប់បម្រើការផលិតផលរបស់កម្ពុជាដើម្បីនាំចេញទៅបរទេសថ្លែងក្នុងពិធីចែកសញ្ញាបត្រជូននិស្សិតវិទ្យាស្ថានបណ្ដាសម្ដេចតេជោបានលើកឡើងថាមូលហេតុដែលកម្ពុជាទិញទំនិញពីប្រទេសចិនច្រើនជាងចិននាំចូលពីកម្ពុជាព្រោះចិនជាប្រទេសដែលមានវត្ថុធាតុដើមសម្រាប់ផ្គត់ផ្គង់ដល់ដំណើរការរោងចក្រនានានៅកម្ពុជាដែលកំពុងតែមានសង្វាក់ផលិតកម្មកើនឡើងយោងតាមទិន្នន័យរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានឲ្យដឹងថាទំហំពាណិជ្ជកម្មរបស់កម្ពុជាចិនឆ្នាំ2022គិតជាទឹកប្រាក់មានចំនួនជាង11,600លានដុល្លារអាមេរិកកើនជាង5%បើធៀបទៅនឹងឆ្នាំ2020ក្នុងនោះចំនួនទឹកប្រាក់ដែលចិននាំទំនិញមកកម្ពុជាបានគ្របដណ្ដប់90%នៃទំហំពាណិជ្ជកម្មសរុបក្នុងទិន្នន័យនេះទំនិញពីប្រទេសចិននាំចូលមកកម្ពុជាមានទឹកប្រាក់ជាង10,400លានដុល្លារសហរដ្ឋអាមេរិកកើនជាង7.9%ខណៈឆ្នាំ2021មានចំនួនជាង9,000លានដុល្លារជាប្រទេសនាំទំនិញមកកម្ពុជាច្រើនជាងគេក្នុងចំណោមដៃគូពាណិជ្ជកម្មទាំងអស់ចំណែកទំនិញដែលកម្ពុជានាំទៅប្រទេសចិនមានទឹកប្រាក់ជាង1,200លានដុល្លារតែប៉ុណ្ណោះសូមបញ្ជាក់ថាការកើនឡើងនៅទំហំពាណិជ្ជកម្មកម្ពុជាចិននេះកាន់តែមានសន្ទុះបន្ទាប់ពីប្រទេសទាំងពីរបានអនុវត្តនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនហើយតាមរយៈកិច្ចព្រមព្រៀងមួយចំនួនទៀតដូចជាកិច្ចព្រមព្រៀងគ្រប់ជ្រុងជ្រោយក្នុងតំបន់អាស៊ាននិងកិច្ចព្រមព្រៀងអាស៊ានចិនក៏បានរួមចំណែកសំខាន់ដល់សេដ្ឋកិច្ចរបស់កម្ពុជានិងតំបន់អាស៊ីទាំងមូលផ្ទាល់ផងដែរកម្ពុជាចាប់ផ្ដើមបញ្ជូនពលករចេញទៅប្រទេសថៃនិងជប៉ុនថែមឲ្យគ្រប់130,000នាក់នៅឆ្នាំ2023នេះកម្ពុជានឹងបញ្ជូនពលករទៅធ្វើការនៅប្រទេសថៃនិងប្រទេសជប៉ុនប្រមាណ74,000នាក់បន្ថែមទៀតនៅខែមេសាឆ្នាំ2023ខាងមុខនេះបន្ទាប់ពីបានបញ្ជូន77,000នាក់រួចមកហើយកាលពីដើមឆ្នាំនេះដែលភាគច្រើនទៅធ្វើការនៅប្រទេសថៃប្រធានសមាគមទីភ្នាក់ងារហត្ថពលកម្មកម្ពុជាបានលើកឡើងនៅថ្ងៃទី23ខែមីនានេះថារយៈពេល2ខែដើមឆ្នាំ2023នេះកម្ពុជាបញ្ជូនពលករទៅធ្វើការនៅប្រទេសថៃចំនួន5,200នាក់និងទៅជប៉ុនចំនួន1,544នាក់ហើយនៅខែមេសាខាងមុខនេះនឹងបញ្ជូនទៅប្រទេសថៃចំនួន3,000នាក់និងទៅជប៉ុន800នាក់ព
phố là có máy từ thua cá nơi bởi tế thay phía trán, thua cá nơi ta bàn đà rộng trạng trong này á hà, nâng cớm hôn xâm nắng, xe ba cám nâng cả xe cảm. Trong này, nơi chủ bọn vĩnh, phía trán chia cám mà sạc xa cá rầy. Rì ái phố là có chùm niến, miên tích tuyết tay bọn nó, đai phụ kế từ thua cá lưu phân ạch vịt chóp, xâm nắng trong này á hà, xe ba cám sân thang kia phô nhiệt thán, cả xe cảm đậm đốt nâng trên chấm sạch. Các bệnh chung Polaco Nipeni mình smoke smoke đôi cầm lông ca đi tập bát nên chung ngư COVID đắp rạp ủ nụ tỷ. Cứ Polaco đại tử thuộc ca nơi Chupon đầm rời ái sắc xa phía xa Chupon rời dạy bếp rạp mùi khái. Nâng tới Thái, mình đầm rời ái sắc xa phía xa Thái tỷ bọn tại Polaco trời miễn sâu cập hiểm ổ. Sớm mình chạy thả, tạm phán ca nơi chân năm bì bọn mà phải bày nít, Campuchia cổ rộng nâng bình chun Polaco nâng cam mà sắc xa cả rí, tới thua ca nơi bởi tế Thái nâng Chupon, bởi mát đập bày mươi nẹ. Càng láng chiêng chân năm môn đã miễn bởi mát chiêng đập mùi mươi nẹ tại bần nọ. Khả năng chùm nôn nít nâng bình chun tới bởi tế Thái đập mươi nẹ, nâng tới bởi tế Chupon bày mươi nẹ. Xong ổ cân chân phua ca tạm năng tế xin á, bởi mình sẽ tự cách update today.